សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅថ្ងៃនេះនាងខ្ញុំនឹងលើកយកព័ត៌មានកំសាន្តរបស់លោកពូម្នាក់ចាច្រៀងជូនពរដល់លោកស្រីត្រីដាណាចាក្រោយពីបានឃើញអ្នកនាងត្រីដាណាតែងតែជួយប្រជាជនចាប្រជាពលរដ្ឋក្រីក្រសឹងតែរាល់ថ្ងៃស្រាប់តែ បរមអ្នកបានច្រៀងចម្រៀងមួយបទដែលមានអត្តន័យចាក់ដោតរហូតធ្វើឲ្យអ្នកនាងត្រីដាណាពោលពាក្យថាចាបាននិយាយពីអ្នកនាងត្រីដាណាប្រិមិត្តជាច្រើនប្រកាសជាបានស្គាល់រួចមកហើយដែលអ្នកនាងគឺជាថៅកែហាងលក់មាសពេជ្រនិងជាបុគ្គលចិត្តសប្បុរសធម៌មួយរូបនៅក្នុងសង្គម ដែលជារឿយៗយើងតែងតែឃើញចិត្តសន្តោសមេត្តារបស់អ្នកនាងក្នុងការជួយដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួបនៅទុក្ខលំបាកក៏ដូចជាមានបញ្ហាផ្សេងៗនៅក្នុងគ្រួសារផងដែរដែលឡាយស្រាប់តែកាលពីថ្មីៗនេះនាពេលថ្ងៃទី7ខែឧសភាឆ្នាំ2020ក៏មានម្ចាស់គណនី Facebook មួយមានឈ្មោះចាផលិតកម្ម ដើមព្រីងបានតែងបទចម្រៀងមួយបទច្រៀងជូនពរទៅដល់អ្នកនាងត្រីដាណាដោយហេតុព្រោះតែគាត់បានកោតសរសើរអំពើចាស់សំទោសអំពីទឹកចិត្តសប្បុរសធម៌របស់អ្នកនាងត្រីដាណាជាខ្លាំងផងដែរដែលជានិច្ចជាកាលតែងតែជួយទៅដល់អ្នកខ្វះខាតឥតឈប់ឈរនោះឡើយ ក្នុងខ្លឹមសារបទចម្រៀងរបស់គាត់ដែលបានកែប៉ារ៉ូហើយយកលំនាំតាមបទចំប៉ីសៀមរាបរបស់លោកតាស៊ុនស៊ីសាមុតដោយកែមកច្រៀងមានអត្តន័យយ៉ាងដូចនេះថាមនុស្សម្នាក់សែនល្អសម័យកូរ៉ូណាមានចិត្តមេត្តាជួយអ្នកក្រក្រីចាំជួយជានិច្ចមិនថាយប់ថ្ងៃជួយអ្នកក្រក្រីជាស្បៀងអាហារ ទូចិត្តឬចាទូចតិចឬច្រើនចែកជួយរាល់ថ្ងៃថៅកែបពេជ្រលបាញ់លបីលោកស្រីដាណាមើលឃើញអ្នកក្ររងទុកខ្លោចផ្សារលោកស្រីដាណាចាំជួយជានិច្ចខ្ញុំសូមជូនពរដល់ក្រុមគ្រួសារលោកស្រីដាណាបានសុខសេរីជួបតែសុខសានទាំងប្រុសទាំងស្រីបានសុខសេរីឆ្នាំថ្មីបានសុខសានអើយ ខ្ញុំលើកម្រាមដប់សុំទោសលោកស្រីជ្រៀងខុសម្តេចក្តីសូមលោកស្រីមេត្តាលោកស្រីមនុស្សល្អគឺលោកស្រីត្រីដាណាសូមលោកមេត្តាដល់អ្នកចម្រៀងផងនេះជាប្រយោគនៃអត្តន័យក្នុងបទចម្រៀងចាឃើញថាពូកែមែនទែនលោកពូចាបន្ថែមលើសពីនេះម្ចាស់ករណី Facebook ខាងលើបានភ្ជាប់សារមួយឃ្លាថា បាទខ្ញុំបាទសំទោសលោកស្រីទុកជាមុនបើមានខុសឆ្គងពាក្យសម្ដីត្រង់ណាដោយសារតែលោកស្រីបានជួបចានឹងជួយទៅដល់ទីទាល់ក្រជាច្រើនលើសលុបដូចនេះទើបរូបខ្ញុំសូមកែប៉ារ៉ូមួយបទនេះសូមអរគុណដែលមិនប្រកាន់រូបខ្ញុំ ជាមួយនឹងគ្នានេះដែរក្រោយពីឃើញវីដេអូរបស់បងប្រុសនេះរួចមកអ្នកនាងត្រីដាណាក៏បានសៀចែករំលែកវីដេអូមួយនេះបន្តចូលទៅកាន់ថេជរបស់ខ្លួនចារបស់អ្នកនាងនឹងបានតបសារថាអូសូមអរគុណទៅដល់បងប្រុសដែលច្រៀងចម្រៀងជូនពរចំពោះខ្ញុំ ហើយសម្រាប់ទឹកចិត្តស្រឡាញ់រាប់អាននាងខ្ញុំហើយបងប្រុសច្រៀងបានពីរោះណាស់សូមជម្រាបផងដែរថាបើកិត្តមកដល់ពេលនេះចាយប់ថ្ងៃទី9ខែឧសភាឆ្នាំ2020វេលាម៉ោង10:20នាទីត្រឹមតែរយៈពេល2ថ្ងៃប៉ុណ្ណោះបទចម្រៀងមួយបទនេះមានអ្នកសៀចែករំលែកចាចែករំលែកទៅដល់ 15,554 ដងនិងអ្នកទស្សនាជាង12,08,000 ដងឯណោះពុកម៉ែបងប្អូនឃើញថាច្រើនមែនទែនចាព័ត៌មាន
សង្គមគ្លីរបស់អ្នកនាងត្រីដាណាក៏បានបញ្ចប់ទៅហើយពុកម៉ែបងប្អូនចាដោយលោកពូគាត់ច្រៀងចម្រៀងជូនពរត្រឹមតែពីថ្ងៃប៉ុណ្ណោះអ្នកមើលនិងអ្នកសៀចែកជម្រែកចូលរាប់ពាន់ដងទៅហើយពុកម៉ែបងប្អូនចាឃើញថាព័ត៌មានកំសាន្តមួយនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយនាងខ្ញុំក៏សូមអរគុណរាល់ការតាមដានរបស់ប្រិមិត្តពុកម៉ែបងប្អូន ជាចុងក្រោយមានតែសូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងឡើងនិងស្ញាដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា